និងជម្រាបសួរទៅកាន់អ៊ំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំធ្វើដំណើរមកកាន់ភូមិចាប់យុំបាទមកមកកសុំគ្រប់ជំរាបសួរបងប្អូនសាជាថ្មីម្ដងទៀតបាទហើយថ្ងៃនេះប្រវត្តិរឿងរ៉ាវរវត្តហើយនឹងសភាពបានចុះទៅផ្ទាល់ឯភូមិចាប់យំបាទភូមិនេះគឺឈ្មោះចម្លែកភូមិចាប់យំបាទមិនដែលលឺសោះទើបតែលឺជាគ្រាដំបូងហើយបានទៅជួបលោកពូដែលឈ្មោះផលបាទគាត់មានពកកកន្លែងនេះហើយគាត់យំគាត់ឈឺគាត់អណិតគាត់បាទដោយសារគ្មាននៅសមត្ថភាពដើម្បីទៅពេទ្យហើយប្រពន្ធគាត់ផងដែរបាទមានការលំបាកកំប្រឹងប្រែងដើម្បីរកស៊ីចិញ្ចឹមចៅផងកូនផងហើយនឹងព្រមទាំងប្តីគាត់ផងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាក៏សូមតាមដានទស្សនានៅខ្សែវីដេអូជីវិតពិតរបស់ពួកគាត់ទាំងអស់គ្នាបាទសូមជួយបាទជម្រាបសួរអ៊ំអើយជម្រាបសួរបាទបាទសុខសប្បាយទេអ៊ំសប្បាយទេឈឺច្រើនឈឺច្រើនកើតអីអ៊ំកើតអីកើតដាសិចទៀតបាទហើយលោកអ៊ំប្រុសគាត់យំហើយលោកអ៊ំប្រុសឈ្មោះអីដែរលោកអ៊ំមិនអាយសុខសប្បាយអត់អ៊ំគាត់ឈឺកគាត់កើតអីកគាត់កើតអីឡើងពេញទៅថាអូហើមបងហើមកមកអីឡើងសាច់ទៅសាច់អញ្ចឹងហើយមានបានទៅពេទ្យទៅអីអ៊ំអត់មានលុយទៅពេទ្យអានឹងកើតអីគេអានឹងគេកើតដល់សាច់កោដល់វេះដល់វេះបានជាដល់ទៅពេទ្យទីពេទ្យគេមើលគេថតគេអីមើលដល់អ៊ំអើយបានអាចគេយើងត្រូវប្រើឆ្នាំអីឬក៏គេវេះយ៉ាងណាអញ្ចឹងណាចាថាតើមានរបួសมันជាថ្លៃប្រហែលទេប្រហែលជាទៅខាងពេទ្យរុស្ស៊ីអ៊ំពេទ្យរុស្ស៊ីมันថ្លៃប្រហែលទេពេទ្យរដ្ឋយើងតើអ៊ំមានបានក្រីក្រមានអីទៅគេទទួលមើលយើងអ៊ំព្រមយកគាត់ទៅហ្នឹងអ៊ំអត់ដែរយកទៅបាទហើយលោកអ៊ំស្រីឈ្មោះអីដែរយីហ៊ុនបាទមានអាយុប៉ុន្មានហើយអ៊ំ66ឆ្នាំអ៊ំណាចាបាទហើយចុះខាងអ៊ំប្រុសគាត់ឈ្មោះអីដែរយឹមផលយឹមផលគាត់អាយុប៉ុន្មានហើយ74ឆ្នាំហើយណាចុះបងប្រុសខាងនោះកូនហើយលោកអ៊ំកូនបាក់ដៃធ្លាក់ហ្នឹងបាក់ដៃធ្លាក់អត់បាក់ដៃបងអាមួយវាដើរគាត់តាំងពីនៅតូចគាត់ទៅនឹងមកកង់អានេះមកកង់ធ្វើអីកើតដល់ទៅធ្វើការបន្តិចគឺមករេករូបាក់ដៃហ្នឹងក៏អត់ទាន់បានទៅមន្ទីរពេទ្យដែរទៅពេទ្យខ្មែរយើងអស់អានបានវិញបាទបងឈ្មោះអីដែរបងឈ្មោះធីរាធីរាបាទអាយុប៉ុន្មានហើយបង21ហើយណា
បាទបងអូនខាត់មកមកចិត្តម៉ាក់តិចមកពេញនៅពេញមុខតិចនៅបាទអញ្ចឹងអូនស្រីរងថ្ងៃហ្នឹងប្រកបរបរអីដែរដើម្បីចិញ្ចឹមជីវភាពហ្នឹងចិញ្ចឹមហ្នឹងជួនទៅបេះជួនអូមានចៅរើសចៅទៅបាត់វល់បានទៅទៀតទៅមុខប្រឹងសិនបេះតែគួនចាបេះនៅណាវិញអូនបាទចាចាចាំបងដើរបេះតគួនតាមបឹងតាមបួអញ្ចឹងអមណែចាហើយបើវិលឈប់អត់ទៅទេខាងចៅអត់អត់បាទមកបេះយកទៅលក់មែនអមបេះទៅដើរលក់តាមវាអត់ទៅលក់បានមួយថ្ងៃមែនអមមិនទៀងទេជួនទៅ5ថ្ងៃប្រហែលទៅម្ដងវិលទេអូចាវិលមានជំងឺអីក្នុងខ្លួនអមជាតិស្ករ1400ជាតិស្ករ1400នោះធ្វើຕົកហ្នឹងចាំងធ្វើຕົកលឿនខ្លួនហ្នឹងបាទហើយដូចអាជាមកជាតិស្ករហ្នឹងហើយឥឡូវជាតិអាទឹកខ្លួនមើលមើលអីនេះតែខ្ញុំក៏បានជាតិស្ករវាឡើងអញ្ចឹងអមឯងបេះតគួនហ្នឹងមួយថ្ងៃបេះបានប្រហែលដុំអម10ដុំ3 4 5 6ហ្នឹងមិនរាល់ថ្ងៃទេណាអញ្ចឹងបើសិនជាយើងអត់ទៅបេះបានហើយបានអីភាសាទៅអញ្ចឹងបាទអ្ហ្មងមានកូនចៅម៉ាក់អ្នកដែរអ្ហ្មងឥឡូវនៅ4អ្នកតែម៉ែឪនឹងមួយតាក់ម៉ងបាទថាទៅដាក់ម៉ងហ្នឹងណាអ្ហ្មងណាចាបានកន្លះគីឡូហ្នឹងកន្លះគីឡូអញ្ចឹងមានមានកូនតែ2អ្នកទេនៅស្រុកណាដែរអ៊ុំខ្ញុំនៅព្រីវែងតែខ្ញុំមកនៅនឹង30ឆ្នាំជាងហើយអញ្ចឹងហើយទីនេះគឺផ្ទះអ៊ុំឬមួយក៏មិនទីផ្ទះហ្នឹងទទួលឲ្យដីនេះទៀតអូឡាផ្ទះនេះគេឲ្យដែរគេឲ្យដែរណាចាគេអូគេឲ្យចាក់មកបាទសុខកំណើតនៅខាងព្រីវែងខ្ញុំណែនៅពូបីខុំមីស្រុកអីខេត្តព្រៃវែងចាហើយអ៊ំអីដែរបានទៅលេងស្រុកកំណើតទេអត់ដែរបានទៅទេចាខ្លាចទីទៅដួលតាមផ្លូវអីគូមកមុំទៀតដើរទៅហើយស្រុកកំណើតនៅខេត្តព្រៃវែងនោះអ៊ំមានសល់ដីស្រែដីចកាយម្ដុំអីទុកគ្រាន់ធ្វើស្រែធ្វើអីអ៊ំមានទេយើងចាក់ចោលមកយូរហើយណាចាមកយូរហើយតាំងពីបាយឆឹងទីមកបាទអញ្ចឹងអ៊ំនៅមានសាច់ញាតិបងប្អូននៅខាងក្នុងដែរមានតាគេមិនដើរមករយើងក៏មិនដើរបានទៅគេអត់ដឹងមកយកបាទហើយលោកអ៊ំផងអ្នកខេត្តព្រៃវែងដែរបាទហើយលោកអ៊ំក៏អត់បានដើរទៅលេងស្រុកកំណើតដែរអញ្ចឹងបាទទៅនោះទេខ្លាចខ្លួនឡើងអីហ្នឹងបាទហើយលោកអ៊ំប្រុសកាលពីមិនទាន់ឈឺហ្នឹងអ៊ំលោកអ៊ំប្រកបរបរអីដែរលោកអ៊ំរ៉េកដីរ៉េកដីដាក់ម៉ងដាក់បកាយណាលោកអ៊ំណារ៉េកដីហ៎រ៉េកដីហ៎ដាក់ម៉ងហ្នឹងបាទចា៎បាទរ៉េកដីហើយគេស៊ីឈ្នួលតាមភូមិអញ្ចឹងណាបាទកាលឡើងទីជួលមើលហ៎បាទបាទ3000ហ្នឹងបាទតែឥឡូវនេះលោកអ៊ំគ្រាន់តែជាអ្នកបេះតគួនលក់ដើម្បីចិញ្ចឹមលោកតាក៏ដូចជាបងប្អូនប្រុសគាត់បាក់ដៃគាត់ធ្វើការងារធ្ងន់ដល់កើតចា៎ហើយខ្ញុំហ្នឹង
ួនទៅម្បានទឹកពេតនឹងជួន10ថ្ងៃរំទំសំបានទឹកពេតម្ដងនោះគូឡើងលើឈាមមកបាទទៀតស្គាល់ហ្នឹងតែណែតែគាត់ហ្នឹងនោមថ្ងៃមកយកស្គាល់ម្ដងអញ្ចឹងរៀបទៅបាទតើយកគាត់ទៅពេទ្យអូមអើយមិនបានដល់មានតែបេះពីមាត់បរិវត្តវិកខ្លះបានយកគាត់ទៅពេទ្យខ្លះទៅបើអត់យកទៅគាត់នៅឈឺដុនដាបហ្នឹងចាប់អត់កគេមិនទៅហើយនឹងពេទ្យឲ្យពេទ្យគេឆ្លោះគេថតអីទៅទៅគេដឹងហើយបច្ចេកទេសគេត្រូវដាក់ថ្នាំឬក៏គេត្រូវវះអញ្ចឹងហ្នឹងនៅលើពេទ្យបាទជំនាញបច្ចេកទេសរបស់ពេទ្យបាទអីចឹងក្រៅពីមុខលបអំបេះតគួនបេះផលិតហ្នឹងរៀងខ្ចៅរៀងខ្ចង់អំមានមុខលបអីបន្ថែមទៀតណាអីបើមានគេលក់ឲ្យ1គីឡូអត់វិលមុខទៅយកត្រីគេទៅលក់អញ្ចឹងណាគ្រូបើវិលមុខអត់ទេយកទៅលក់ឲ្យគេចាប់អំទៅមិនរួចមកបាត់ដល់បាទយ៉ាងហ្នឹងតែអត់មកខូចទៅទៀតទៀតមកបាក់ទៀតលក់លពូបាទបាទអីហូបចុកអីមិនដែរអ៊ំមានគ្រប់ការគ្រប់គ្រាន់នេះហូបបាន3ពេលបបោអត់ទេតាមទៅគូហ៊ានដាំ3ពេលយើងឲ្យតសល់បាយកកបន្តិចម្នាក់ទៅហើយរោគពីរូបពេលណាបើអត់យ៉ាងនេះតែចុះកូនចៅអ៊ំដែរមានបានហុចបាយហុចទឹកហុចលុយហុចកាក់អីឲ្យគាត់ថាជួយម្ដាយខ្លះហ៎មិនសូវជួយទេបើសំឡាយគេសាប់10ថ្ងៃម្នាក់អញ្ចឹងណាលោកគ្រូគឺម្បានថឹកថេររាល់ថ្ងៃគេអត់ដែរកូនចៃនៅផ្ទះជួយអស់បាទចឹងអ៊ំស្រីក៏មានចង់ប្រកបរបរអីបន្ថែមទៀតទេដើម្បីបានថវិកាក៏ណាបានដោះស្រាយជីវភាពបានច្រើនតិចទៅបានទៅលោកគេយកដាក់ទៅយកទៅលក់ឲ្យតែខ្លាំងខ្លាំងតាមតាមទៀតបាទមុខលបនឹងល្អដែរលោកអ៊ំដោយសារឥឡូវនេះខ្ញុំមានយោបល់បន្តិចលោកអ៊ំណាឥឡូវនេះឃើញថាលោកអ៊ំនៅរៀងមានកម្លាំងជាងលោកតាបាទបាទអញ្ចឹងនេះជាយោបល់ពេញជួយទេណាលោកអ៊ំបើសិនជាត្រូវក៏លោកអ៊ំទទួលយកបើសិនជាខុសក៏ក្បត់ចោលដែរលោកអ៊ំណាអញ្ចឹងខ្ញុំឃើញថាលោកអ៊ំមានកង់មានកង់មួយមែនទេចាអញ្ចឹងលោកអ៊ំអាចតគួនបើយើងទៅបេះនៅបឹងបើអស់ទៅយើងក៏ពិបាកទៅបេះយកមកលក់ទៀតដែរអញ្ចឹងមានគួនឬក៏ទិញត្រីទិញសាច់អីអញ្ចឹងណាហើយយើងដាក់នៅក្រោយក្រោយកង់យើងធាក់លក់តាមភូមិអញ្ចឹងទៅបាទនៅពេលគេទិញទៅទៀតគេចង់ស្លមជូគេមានតគួនគេមានត្រីគេមានស្លឹកអំពិលគេមានអីចឹងណាលោកអ៊ំចាហើយចឹងអ្នកពូខ្លះគាត់ខ្ជិលទៅផ្សារផ្សារឆ្ងាយអីចឹងណាអញ្ចឹងគាត់អាចទិញលោកអ៊ំមួយឈុតតែម្ដងបាទមានទិញត្រីទិញអីហើយខ្ញុំជឿជាក់ថាប្រកបជាដាច់ហើយប្រកបជាមានចំណូលរៀងគាត់បើដែរចឹងណាលោកអ៊ំបាទលោកអ៊ំចង់អត់ទេចង់បាទបើចង់ហើយអាហ្នឹងបុកបងត្រូវការដើមទុនប្រហែលជាប៉ុន្មានអ៊ំបើកង់អ៊ំមានហើយនៅខ្វះដើមទុនអញ្ចឹងហ៎អញ្ចឹងហ៎ត្រឹម20ម៉ឺនជាងហ៎អ៊ំណាហើយបើសិនជាអ៊ំក្មួយសួរនេះគឺបើសិនជាមានសពរបស់ជនយើងគាត់ចង់ឧបត្ថម្ភអ៊ំណាអ៊ំណាត្រឹមតែ20ម៉ឺនជាងឬក៏30ម៉ឺនចោះឧទាហរណ៍ណាតើអ៊ំទៅប្រកបអត់ទេអញ្ចឹងហ៎
ត្រូវដឹងតែលក់ចឹងហ្នឹងអូនណាលហូនជួលហូនចិត្តខាងអស់ហ្នឹងបានផ្ទៃ2គីឡូហ្នឹងទៅដែរជួលអ្នកឈរអស់ហ្នឹងណាមិនដឹងខ្ញុំលក់បន្តិចបន្តួចហ្នឹងគេអត់យកអត់តាមបាទមានតាមតាមផ្ទះហ្នឹងក៏គេដឹងតែយើងទិញគេយកលក់ឲ្យដល់យើងគ្មានលុយទៅលក់ឲ្យគេទៅតាមបាទបាទពីព្រោះសពរបស់ជនយើងគាត់ដែលគាត់អ្នកធ្វើបុណ្យធ្វើទានគាត់តែងតែផ្ដល់ថវិកាដើម្បីជួយរំដោះរំលែកការលំបាកវេទនារបស់អ៊ំពូមីងបានតិចតួចម្នាក់អញ្ចឹងណាហើយពួកគាត់ក៏មិនជាអ្នកមានអ្វីដែរអ៊ំគាត់ណាពួកគាត់អ្នកធ្វើបុណ្យធ្វើទានអញ្ចឹងណាបាទហើយគាត់ក៏បេះពីមាត់ពរដ្ឋពីកដែរទេប៉ុន្តែថវិកាតែគាត់បានឧបត្ថម្ភមកគឺគាត់ចង់ជួយទៅកាន់អ៊ំពូមីងឬក៏ប្អូនខ្លះដែលគាត់ចង់បានកម្មការសម្រាប់ទៅធ្វើដើមទុនហ្នឹងហើយគាត់នឹងជួយប៉ុន្តែជួយតល់អ៊ំពូមីងជួយខ្លួនឯងដែរបាទជួយខ្លួនឯងដែរតើកាលណាជួនណាគាត់ខំជួយតែយើងអត់ទៅធ្វើយើងអត់មានចំណូលវាជាការបរាជ័យក្នុងជីវិតរបស់យើងទេតែបើយើងទៅធ្វើហើយវានៅតែអត់ជោគជ័យក៏គាត់ជួយបន្ថែមទៀតដែរនេះជាទឹកចិត្តរបស់ពួកគាត់បាទហ្នឹងជាទឹកចិត្តរបស់ពួកគាត់គាត់ចង់ជួយដោយវិធីហ្នឹងល្អណាស់បាទហើយឃើញថាចុះបើសិនជាល្អមទៅប្រកបរបរហ្នឹងតើល្អមទៅទិញត្រីនៅណាទៅទិញតគួននៅណាហើយល្អមយកទៅលក់នៅខាងណាខ្លះតែខ្ញុំមានដោយអ្នកគេរកយកអត់បានខ្ញុំយើងដល់បេះខ្ញុំយើងខ្លះខ្ញុំចាំទិញខ្លះខ្លះណាគ្រូអត់ទិញឲ្យទេបាទគ្រូមានឡានគ្រូគេដល់ឲ្យមកគ្រូដល់ដុំមកកន្លែងនេះទិញកន្លែងនេះទិញទៀតណាគ្រូបាទអូមអាចរៀបរាប់ពីការរស់នៅការលំបាកវេទនាសពបាទក្នុងនេះអាចឲ្យដល់រៀបរាប់ចាបាទណាបានតាមចូលបានទុនចូលបានចាំទីខាងតាអីផងលេខបានបើទីខ្ញុំទៅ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 បាទខ្សែវីដេអូនេះភាគច្រើនខ្ញុំចែកជា3វគ្គហ្នឹងហើយហើយនេះជាវគ្គទី2ហើយដើម្បីផ្សព្វផ្សាយនៅដំណឹងទាំងអស់នេះมันមានអ្វីប្លែកទេទីណាដោយសារយើងជាខ្មែរយើងធ្លាប់លំបាកក្រីក្រឆ្លងកាត់បើនិយាយប្រវត្តិរឿងរ៉ាវវាវែងគឺនិយាយសង្ខេបទៅចឹងហើយបាទខ្ញុំមានទឹកចិត្តគឺខ្ញុំមិនមានបានអ្វីទេបាទគឺខ្ញុំគ្រាន់តែស្រឡាញ់នៅសេចក្តីល្អចែករំលែកនៅសេចក្តីល្អនិងចែករំលែកនៅសេចក្តីសុខដែលពួកគាត់កំពុងតែដង្ហើយហៅពួកយើងឲ្យឆ្លើយឲ្យជួយទៅដល់ពួកគាត់បាទចឹងបានថាបេះដូងស្ទើររលេះរលួយអស់ហើយបាទនៅក្នុងសេចក្តីទុក្ខវេទនារបស់ពួកគាត់យើងមិនចាំបាច់ទាល់តែមនុស្សស្លាប់យើងទៅរំលែកទុក្ខទេបាទប៉ុន្តែមនុស្សរស់យើងអាចរំលែកទុកចេញពីគាត់បានយ៉ាងពិតប្រាកដហើយពួកយើងធ្វើចិត្ត700ករណីទៅហើយជួយគឺពួកយើងជួយបានយ៉ាងពិតប្រាកដ
មិនមែនជួយថាឲ្យគាត់រស់របូតឲ្យគាត់មានបានឲ្យគាត់ជួបក្រទេគឺយើងជួយរំលែកបាទអ្វីដែលគាត់មានបន្ទុកធ្ងន់អ្វីដែលគាត់កំពុងតែតានតឹងចិត្តលោកយាយដូនខ្លះគាត់នៅសល់តែ1000ហើយយើងបានយក25ដុល្លារគឺ100000រៀលទៅឲ្យគាត់គឺគាត់អរគុណយើងច្រើនអ្នកខ្លះក៏ត្រឹមតែ5ដុល្លារគឺគាត់យំគាត់គឺថាវាប្រាក់ទាំងអស់នេះគឺថាវាតិចចំពោះអ្នកដែលមានប៉ុន្តែវាច្រើនណាស់បាទចំពោះអ្នកដែលអត់គឺ100000ពួកគាត់ប្រឹងប្រែងធ្វើយ៉ាងណាក៏មិនបានដែរមួយថ្ងៃបាទ100000មិនងាយទេបាទអត់ងាយទេ25ដុល្លារហើយយ៉ាងច្រើនណាស់គាត់ធ្វើបានប្រហែលជា7ដុល្លារគឺ3-40000ប៉ុណ្ណឹង30000ជាងបាទហើយពាក្យច្រើនគឺគាត់ធ្វើបាន20000រៀលអីចឹងវាច្រើនហើយ5ដុល្លារនោះហើយជាធម្មតាគឺបាទ10000រៀលគឺ2.50 រៀលបាទអញ្ចឹងបាទគាត់មានការលំបាកឡើងហើយរោងចក្របាត់អស់ដោយសារជំងឺបៀតបៀនពិភពលោកនេះបាទថៃបាទបងប្អូនមានទឹកចិត្តណាត់សូទៅដល់គាត់បាទជួយសម្រួលនៅការរស់នៅឬក៏បងប្អូនពភាកទានតិចម្នាក់តិចម្នាក់ដើម្បីជួយទៅដល់កគាត់ពោកនេះបានវះកាត់អីចឹងក៏សូមទំនាក់ទំនងខ្ញុំបាទដែលរស់នៅក្នុងសហរដ្ឋអាមេរិកទីក្រុង Charlotte រដ្ឋ North Carolina គឺនេះគឺ Facebook របស់ខ្ញុំគឺ Charlie Michael Mock ហើយនឹងនេះគឺជាលេខទូរស័ព្ទរបស់ខ្ញុំ9806363734ហើយនេះគឺជាលេខទូរស័ព្ទហើយនឹង Facebook របស់ពវត្តបាទហើយនេះគឺជាលេខទូរស័ព្ទនិង Facebook របស់សុភាពគឺផែងសុភាពបាទបងប្អូនអាចទំនាក់ទំនង direct ទៅគាត់ក៏បានបើសិនជាបងប្អូនអត់ជួបបាយតែងតែខ្ញុំបានពោលហើយថាអាច call មកខ្ញុំយើងនឹងពិភាក្សាតើរបៀបជួយគាត់តើរបៀបស្ញើលុយតើដូចម្ដេចខ្ញុំនឹងទទួលខុសត្រូវនៅក្នុងសហរដ្ឋអាមេរិកនេះបាទហើយអញ្ចឹងក៏សូមបងប្អូនទាំងអស់គ្នាទស្សនានៅវគ្គបន្តទៀតបាទបានលោកពូនៅប្រទេសគេបានជួយខ្ញុំដើមទុនលក់អូខ្ញុំចំណាយអរគុណទុកពីមុនអរគុណមានអីព្រៀបបានទេពុំស្អប់ឲ្យជួយស្រុកគេឲ្យតិចខ្ញុំកុំឲ្យមានជំងឺពូនេះអស់ផងទៅលេខសោះអរគុណខ្ញុំមកទីណាបាទអ៊ំបាទបាទអញ្ចឹងអ៊ំខ្ញុំមកនេះគឺខ្ញុំមានថាវិការបាទសពរបស់ជនតែពួកគាត់ធ្វើបុណ្យធ្វើទានបាទក៏ផ្ញើតាមរយៈពួកខ្ញុំពុទ្ធក្តីពុតក្តីដើម្បីយកមកជួយទៅដល់អ្នកអត់ខ្សត់ខ្សោយបាទដែលមានជីវភាពទីទ័លដូចអ៊ំអញ្ចឹងណាបាទហើយសពរបស់ជនខ្ញុំដែលពួកគាត់នោះនៅសហរដ្ឋអាមេរិកបាទដែលលោកអ៊ំសាវឿនបាទលោកអ៊ំសាវឿនដែលគាត់រស់នៅសាន់ឌីហ្គោទីក្រុងសាន់ឌីហ្គោសហរដ្ឋអាមេរិកបាទនឹងលោកពូរិទ្ធីអ៊ំបាទនឹងលោកពូរិទ្ធីអ៊ំនឹងអ្នកមីងហៃសុខុមបាទអ្នកមីងហៃសុខុមបាទដែលគាត់រស់នៅសហរដ្ឋអាមេរិកដូចគ្នាបាទបាទដែលគាត់បានឧបត្ថម្ភថវិកាបាទទៅកាន់អ្នកអត់សក្ដោយបាទបាទអ៊ំដោយសារដែលអ៊ំបានរៀបរាប់អំពីជីវភាពរស់នៅដូចថាអ៊ំខ្វះខាតបាទហើយណាមួយអ៊ំចង់បានដើមទុនទៅលក់ត្រីលក់ត្រីលក់អីចឹងណា
បាទអញ្ចឹងជាងថ្ងៃនេះគឺខ្ញុំសម្រេចតែម្ដងអង្គភូមិបាទគឺខ្ញុំសម្រេចថាដកថវិការបស់សប្បុរសជនយើងបាទជួយគាត់50ដុល្លារតែម្ដងបាទដើម្បីឲ្យគាត់មានថវិកាទៅលក់ទៅគួនលក់ត្រីដែលជាក្តីបំណងរបស់លោកអ៊ំស្រីបាទបាទហើយថវិកានេះលោកអ៊ំខ្ញុំជម្រាបបន្តិចជាថវិការបស់អ្នកមីងសាវឿនហៃសាវឿនបាទដែលគាត់រស់នៅទីក្រុងសាន់ឌីហ្គោរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបាទនឹងថវិការបស់លោកពូលទ្ធីអ៊ំបាទនឹងអ្នកមីងហៃសុខុមបាទដែលគាត់រស់នៅសហរដ្ឋអាមេរិកដូចគ្នាបាទចឹងខ្ញុំសូមបងអធិការគាត់200,000 រៀលជូនអ៊ំស្រីណាបាទឲ្យអ៊ំស្រីទៅប្រកបរបរបាទចឹងអ៊ំស្រីមានពាក្យពេចន៍អីដើម្បីថ្លែងអំណរគុណទៅម្ចាស់អធិការបាទបាទបាទសុខចិត្តណាស់ណាមីងបាទតាមតើមកបាទដែលបានថវិកាដូចគេយំណងបាទចង់ទៅរកលោកត្រីលោកអីលោករងអាចយកត្រីមកទៅចាស់ខ្ញុំហើយនឹងអត់លុយមាន20,000ចាស់ទិញទេបាទចូលសង្ឃឹមថាអ្នកមីងនឹងទៅធ្វើកិច្ចការនោះនឹងទទួលបានជោគជ័យនឹងបានប្រាក់ចំណូលគាត់ថាជួយចាំលោកតាហើយបងប្រុសណាណាមីងណាបាទបងអរយុមួយទាំងពីរអ្នកឲ្យសុខសប្បាយណាក្មួយណាបាទបាទសាធុបាទហើយចាក់ទៅជុំបាទបាទខ្ញុំបាទទទួលគោរពអរគុណទៅកាន់ម្ចាស់ថវិកាបាទគឺណាមីងហៃសាវឿនបាទនឹងលោកពូទីនឹងណាមីងហៃសុខុមបាទដែលគាត់មានទឹកចិត្តមេត្តាករុណាចំពោះអ្នកអត់អ្នកសត្វទាំងក្រោយគាត់បានផ្ញើថវិកាតាមរយៈខ្ញុំបាទហើយដល់ខ្ញុំឃើញពីជីវភាពរបស់អ៊ំស្រីពិតជាលំបាកយ៉ាប់យ៉ាប់ពិតប្រាកដមែនហើយណាមួយក៏ត្រូវការដើមទុនជាបន្ទាន់ដើម្បីទៅលក់ជាតកូនជាត្រីបាទដើម្បីបានចំណូលគាត់បានចំខាងលោកតាដែលគាត់មានជំងឺដុំសាច់នៅកពូមីងបាទហើយណាមួយកូនប្រុសអ៊ំនេះក៏គាត់មានការបាក់ដៃបាក់ស្បែកអីចឹងគាត់អាចធ្វើការជាមួយបានទេបាទខ្ញុំក៏សម្រាប់ថាដកថវិការបស់សប្បុរសជនគឺចំនួន50ដុល្លារទៅជួយទៅកាន់អមស្រីមកដើម្បីគាត់ទៅលក់ដូរតាមព្រៃម្ដងមកគាត់បាទអញ្ចឹងខ្ញុំក៏សូមគោរពអរគុណទៅកាន់ម្ចាស់ថវិកាបាទគឺម្ដងទៀតគឺអ្នកមីងហៃសាវឿនលោកពូពលទ្ធីអមបាទនិងអ្នកមីងហៃសុខុមបាទដែលពួកគាត់នៅសហរដ្ឋអាមេរិកខ្ញុំសូមបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិក៏ដូចជាទេវតាឆ្នាំថ្មីសូមប្រទានពរប្រទានជ័យសិរីសួស្តីសុខភាពអង្គុលបាទក្នុងរោគទទួលទានមានបានអាយុយឺនយូរសុខភាពល្អបាទទៅកាន់ម្ចាស់ជំនួយផងបាទហើយនឹងទៅសូមជូនលក្ខផលទៅកាន់ម្ចាស់ជំនួយផងក៏ដូចជាជូនទៅកាន់អង្គមីងពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនានេះផងបាទសូមទទួលយកលក្ខផលទាំងអស់គ្នាបាទហើយនឹងសូមជូនពរឲ្យមានសុខភាពល្អទាំងអស់គ្នាបាទអង្គមីងបាទចុងក្រោយនេះខ្ញុំបាទប្រមូលហើយនឹងតាក់ក៏សូមជម្រាបលាប៉ុណ្ណេះហើយបាទបាទជម្រាបទៅដល់អមណាបាទបាទបាទអរគុណច្រើនអម
ហើយខ្ញុំបាទម៉ៃកំមុកសារជាថ្មីម្ដងទៀតក៏សូមថ្លែងអំណរគុណទៅដល់បងប្អូនដែលជាសប្បុរសជនព្រមទាំងទស្សនិកជនទាំងអស់បាទដែលតែងចូលមកគាំទ្រ UKK Sri Channel របស់ខ្ញុំជារៀងរហូតមកហើយនឹងបានផ្ដល់នៅជំនួយផ្សេងផ្សេងខ្លាយជាមិត្តភ័ក្ដិយ៉ាងច្រើនបាទដូចជាបងប្អូនធីបងសៃពោហើយអ្នកដតៃទៀតគឺថាបានរាប់អានម៉ៃក្រូមុកយ៉ាងច្រើនហើយខ្ញុំក៏រាប់អានគាត់ដែរខ្ញុំអរគុណគាត់ណាស់បានជួយគាំទ្របានផ្ដល់នៅកម្លាំងចិត្តឲ្យពួកយើងមាននៅសាំងបន្តដំណើរទៅទៀតបាទអញ្ចឹងដោយសង្ខេបខ្លីៗបើបងប្អូនយល់ចូលចិត្ត UKK ឬគូបតពវត្តអីក៏សូមជួយចុច Subscribe អ្នកមួយដើម្បីគាំទ្រផ្ដល់នៅកម្លាំងចិត្តហើយនឹងសូមកុំភ្លេចចុចញ៉ាកណ្ដឹងដើម្បីទទួលបាននៅខ្សែវីដេអូថ្មីៗដែលខ្ញុំបាទ upload ចូលទៅក្នុង YouTube Channel UKK Share Channel របស់ខ្ញុំហើយមួយទៀតបងប្អូនទាំងអស់គ្នាបាទរាល់កំហុសឆ្គងពួកយើងគឺថាពុតៈពវត្តតែខ្ញុំគឺដូចតែគ្នាទេបើមានកំហុសឆ្គងក៏សូមអធ្យាស្រ័យបាទអញ្ចឹងខ្ញុំបាទម៉ៃកមុកមកជំអល់ក៏សូមជម្រាបលាមានប្រមាណប៉ុណ្ណេះនឹងត្រឡប់ជួបបងប្អូនសាជាថ្មីម្ដងទៀតនៅថ្ងៃថ្មីមកពីមាតុប្រទេសបាទ